រៀបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy ដែលជា Channel ចែករំលែកអំពីគន្លឹះនៃការធ្វើម្ហូបអាហារនៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើត្រីងៀតចាជាត្រីងៀតដែលមានរសជាតិផ្អែមត្រីងៀតនេះគឺជាអាហារបម្រុងសំខាន់សម្រាប់ប្រជាជនខ្មែរយើងហើយក៏ពេញនិយមខ្លាំងណាស់ដែរចង់ដឹងថាតើវិធីធ្វើនិងគ្រឿងផ្សំនាងខ្ញុំប្រើអ្វីខ្លះមុននឹងឈានចូលដល់វិធីធ្វើបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel នាងខ្ញុំចាសូមមើលគ្រឿងផ្សំជាមួយនាងខ្ញុំទាំងអស់គ្នាមានដូចជាត្រីរ៉ស់ចំនួន2គីឡូកន្លះចាគឺជាត្រីដែលបានកាត់ក្បាលរួចហើយតែសាច់ត្រីសុទ្ធនោះទេដូច្នេះនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនត្រង់កន្លែងនេះឲ្យច្បាស់បន្តិចថាគឺជាត្រីដែលបានធ្វើស្អាតកាត់ក្បាលចេញចាចំនួន2គីឡូកន្លះគ្រឿងផ្សំបន្តទៀតមានដូចជាអំបិល25ក្រាមស្ករអំពៅ200ក្រាមម្សៅស៊ុប20ក្រាមហើយនិងខ្ញីបុកជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមលាងសម្អាតត្រីដោយបេះដុំឈាមដែលជាប់នឹងសាច់ត្រីនឹងចេញឲ្យស្អាតត្រីនេះគឺនាងខ្ញុំទិញពីផ្សារមកដោយឲ្យគេវះឲ្យស្អាតតែម្ដងចាគេធ្វើឲ្យស្អាតតែម្ដងដូច្នេះនាងខ្ញុំយកមកគ្រាន់តែលាងជំរះនឹងទឹកឲ្យស្អាតតែប៉ុណ្ណោះមុននឹងយកទៅប្រឡាក់វិធីនៃការលាងជំរះត្រីរបស់នាងខ្ញុំគឺនាងខ្ញុំបើកទឹកបង្ហូរចោលរួចហើយដាក់ត្រីពីខាងក្រោមលាងដោយបេះដុំឈាមហើយនឹងកម្ទេចកម្ទីដែលជាប់នឹងសាច់ត្រីដូចជាស្រកាបន្តិចបន្តួចដែលជាប់នឹងសាច់ត្រីនឹងចេញឲ្យស្អាតចាហើយការលាងត្រីនេះគឺនាងខ្ញុំលាងតែមួយទឹកមិនលាងច្រើនទឹកនោះទេចំពោះការជ្រើសរើសត្រីយកមកធ្វើជាត្រីងៀតនឹងបងប្អូនអាចជ្រើសរើសជាប្រភេទត្រីឆ្ដោក៏បានឬក៏កូនត្រីផ្ទក់ទួយៗក៏បានត្រីដែលនាងខ្ញុំជ្រើសរើសមកធ្វើជាត្រីងៀតនៅពេលនេះជាប្រភេទត្រីរ៉ស់ដែលមានទំហំត្រូវដែរត្រីដែលនាងខ្ញុំបានលាងជំរះនឹងទឹកស្អាតរួចហើយគឺដាក់សម្រស់នៅក្នុងកញ្ច្រែងដោយទុកឲ្យត្រីនឹងស្រក់អស់ទឹកជាមុនសិនមុននឹងយកទៅប្រឡាក់វិធីនៃការដាក់ត្រីសម្រស់ឲ្យស្រស់ទឹករបស់នាងខ្ញុំគឺនាងខ្ញុំតម្រៀបត្រីដាក់នៅមាត់កញ្ច្រែងបែបនេះមួយសន្ទុះក្រោយមកគឺនាងខ្ញុំត្រឡប់ត្រីម្ដងទៀតដើម្បីឲ្យត្រីនឹងស្រស់ទឹកអស់បានល្អចាបើសិនជាយើងអត់ត្រឡប់ទេត្រីរបស់យើងមិនស្រស់ទឹកបានល្អនោះទេខណៈពេលដែលទុកត្រីសម្រាប់ឲ្យស្រស់អស់ទឹកហ្នឹងគឺនាងខ្ញុំយកពេលវេលាហ្នឹងមកបុកខ្ញីម្ដងចាខ្ញីនេះគឺនាងខ្ញុំបុកឲ្យរាងម៉ត់បន្តិចដើម្បីយកទៅប្រឡាក់ជាមួយនឹងត្រីងៀតរបស់នាងខ្ញុំសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តត្រីងៀតដោយប្រឡាក់ខ្ញីបែបនេះពីព្រោះនៅពេលដែលញ៉ាំទៅគឺមានរសជាតិឆ្ងាញ់ហើយឈ្ងុយនៅពេលដែលខាំត្រីប៉ះជាមួយនឹងខ្ញីម្ដុំបន្តិចចំពោះគ្រឿងបន្ថែមបែបនេះបងប្អូនអាចប្រើខ្ញីរំដេងឬក៏ម្ទេសហុយគឺអាស្រ័យទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនវិធីនៃការប្រឡាក់ត្រីងៀតរបស់នាងខ្ញុំនឹងមិនប្រើគ្រឿងផ្សំច្រើននោះទេចាតែគឺមានតែប្រមាណមុខតែប៉ុណ្ណោះមុននឹងចាប់ផ្ដើមរៀបចំប្រឡាក់ត្រីងៀតចំពោះចានដែកឬក៏ឆ្នាំងដែលបងប្អូនយកមកប្រើដើម្បីប្រឡាក់នឹងត្រីងៀតនោះគឺយើងត្រូវតែជូតឲ្យស្អាតឲ្យស្រស់អស់ទឹកជាមុនសិនដូចនៅពេលនេះគឺនាងខ្ញុំជូតនឹងក្រដាសដែលគេប្រើនៅក្នុងផ្ទះបាយនឹងឲ្យស្អាតសិនមុននឹងចាក់គ្រឿងផ្សេងនេះចូលមុននឹងប្រឡាក់ត្រីគឺនាងខ្ញុំដាក់គ្រឿងទាំងអស់នឹងច្របល់ចូលគ្នាឲ្យសព្វសាច់តែមួយតែម្ដងការច្របល់គ្រឿងផ្សំទាំងអស់ឲ្យចូលសព្វសាច់គ្នាតែមួយមុននឹងប្រឡាក់ត្រីនឹងគឺជាវិធីដែលងាយស្រួលចំណេញពេលវេលា
ហើយម្យ៉ាងទៀតនៅពេលដែលយើងប្រឡាក់ជាមួយត្រីគឺវាចូលសព្វសាច់បានល្អក្រោយពេលដែលច្របល់គ្រឿងផ្សំទាំងអស់ចូលគ្នាបានល្អរួចហើយគឺនាងខ្ញុំចាប់ផ្ដើមយកត្រីមកប្រឡាក់ម្ដងមួយចាជាដំបូងគឺនាងខ្ញុំយកត្រីហ្នឹងគ្រាន់តែមកលាបជាមួយនឹងគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យសព្វសាច់គ្រប់ត្រីទាំងអស់ជាមុនសិនតែប៉ុណ្ណោះជំហានបន្ទាប់ទៅបាននាងខ្ញុំយកត្រីហ្នឹងមកច្របាច់ចាក្នុងការធ្វើត្រីងៀតហ្នឹងគឺយើងត្រូវតែចំណាយពេលនៅក្នុងការច្របាច់ត្រីឲ្យរាងយូរបន្តិចបើសិនជាយើងមិនចំណាយពេលច្របាច់ត្រីឲ្យចូលសព្វសាច់គ្នាជាមួយនឹងគ្រឿងផ្សំទាំងអស់នោះទេត្រីរបស់យើងអាចនឹងមិនចូលជាតិបានល្អហើយម្យ៉ាងទៀតបើសិនជាប្រហែសតែបន្តិចអាចនឹងធ្វើឲ្យត្រីងៀតរបស់យើងនឹងមានក្លិនស្អុយនៅពេលដែលត្រីងៀតរបស់យើងមានក្លិនស្អុយឬក៏អន់សាច់ចាស់តែងតែនិយាយថាមកពីយើងច្របាច់ត្រីនឹងមិនដល់នៅពេលដែលយើងប្រឡាក់ត្រីនឹងដូច្នេះនៅក្នុងការធ្វើត្រីងៀតចំណុចសំខាន់គឺការប្រឡាក់ត្រីឬក៏ការច្របាច់ត្រីនឹងឯងបងប្អូនត្រូវចំណាយពេលច្របាច់ត្រីឲ្យរាងយូរបន្តិចដោយត្រីរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំច្របាច់សាចុះសាឡើងចំនួន3ដងចាដូច្នេះបើសិនជាបងប្អូនជ្រើសរើសយកត្រីឆ្ដោដែលមានទំហំធំយកមកធ្វើជាត្រីងៀតបងប្អូនត្រូវតែចំណាយពេលនិងកម្លាំងនៅក្នុងការច្របាច់ត្រីងៀតនឹងដើម្បីឲ្យត្រីនោះចូលសព្វសាច់គ្នាជាមួយនឹងគ្រឿងនិងដើម្បីកុំឲ្យត្រីនឹងវាអន់សាច់ម្យ៉ាងទៀតនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនតាក់ទងទៅនឹងស្ករដើម្បីយកមកប្រឡាក់ធ្វើជាត្រីងៀតនេះសូមបងប្អូនកុំប្រើស្ករត្នោតឲ្យសោះចាហេតុផលទី1គឺស្ករត្នោតនៅពេលដែលត្រីស្ងួតហើយយើងយកទៅចៀនឬក៏អាំងគឺឆាប់ខ្លោចមែនតើហេតុផលទី2គឺស្ករត្នោតយើងមិនអាចរក្សាទុកត្រីងៀតរបស់យើងនឹងបានយូរនោះទេគឺវាងាយនឹងដុះផ្សិតដូច្នេះចំពោះបងប្អូនដែលពិបាកស្វែងរកស្ករអំពៅមកធ្វើជាត្រីងៀតដូចនេះខ្ញុំនៅពេលនេះបងប្អូនអាចប្រើជាស្ករសវិញបានចាជាយ៉ាងណាសូមកុំប្រើស្ករត្នោតឲ្យសោះគ្រាន់តែថាត្រីងៀតដែលយើងប្រើដោយស្ករសវាមិនបានមានពណ៌ក្រហមល្អដូចត្រីងៀតដែលយើងប្រើស្ករអំពៅប្រឡាក់នោះទេរូបមន្តនៃការធ្វើត្រីងៀតដែលខ្ញុំយកមកបង្ហាញជូនបងប្អូននៅពេលនេះគឺជាវិធីនៃការធ្វើត្រីងៀតដែលមានរសជាតិផ្អែមចាមិនមែនជាត្រីងៀតដែលមានរសជាតិប្រៃឬក៏រសជាតិប៊ីចេងនោះទេត្រីរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំច្របាច់ចំនួន3ដងត្រឡប់សាចុះសាឡើងរួចហើយជំហានបន្ទាប់គឺនាងខ្ញុំចាប់ផ្ដើមរៀបត្រីហ្នឹងតម្រៀបដាក់នៅក្នុងចានដែកនៅក្នុងការតម្រៀបត្រីដាក់នៅក្នុងចានដែកដើម្បីផ្អាប់ទុកហ្នឹងគឺនាងខ្ញុំចាប់ហែកត្រីឲ្យរាងឃ្លាតគ្នាបន្តិចចាដែលជាភាសាអ្នកលក់ត្រីងៀតគេថាចាក់វងត្រីការធ្វើបែបនេះគឺដើម្បីឲ្យត្រីរបស់យើងនឹងមើលទៅរាងប៉ោងចាដោយសារត្រីរបស់យើងដែលបានប្រឡាក់រួចហើយយើងទុករយៈពេល1យប់ក្រោយពី1យប់គឺសាច់ត្រីនឹងឡើងរឹងដូច្នេះដើម្បីឲ្យត្រីនេះមានរូបរាងបានល្អយើងត្រូវតែចាក់វងត្រីឲ្យហើយដើម្បីឲ្យសាច់ត្រីនោះវាមានរូបរាងវងរាងប៉ោងអានេះគ្រាន់តែជាការជំនួយមួយផ្នែកទេហើយការដែលចាក់វងបានល្អឬក៏ទាញសាច់ត្រីឲ្យប៉ោងបានល្អនោះគឺនៅពេលដែលយើងលើកដាក់ហាលឯនោះទេត្រីដែលបានតម្រៀបដាក់ចានដែករួចហើយគឺនាងខ្ញុំចាប់ដើមរៀបចំដោយជូតសម្អាតមាត់ចានដែកនឹងឲ្យស្អាតជាមុនសិនមុននឹងបិទថង់ផ្លាស្ទិកគ្របឲ្យជិតរួចហើយយកទៅទុកនៅក្នុងទូទឹកកកចំនួន1យប់ចានេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាត្រីគឺយើងត្រូវតែទុកនៅក្នុងទូទឹកកកបើសិនជាបងប្អូនអត់មានទូទឹកកកទេយើងអាចប្រើធុងក្លាសេទឹកកកក៏បានដែរចានេះគឺត្រីដែលនេះខ្ញុំបានទុក1យប់ហើយនេះខ្ញុំលើកមកគឺឃើញថាសាច់ត្រីរបស់យើងរឹងល្អមែនតើដូច្នេះនេះខ្ញុំចាប់ផ្ដើមលើកត្រីនេះដាក់ហាលថ្ងៃចានៅក្នុងការហាលត្រីងៀតរបស់នេះខ្ញុំហ្នឹងគឺនេះខ្ញុំប្រើកន្ត្រកបែបនេះដោយមានសំណាញ់បិទចិត្តវាមានសុវត្ថិភាព
ការពាររុយហើយនិងសត្វល្អិតហើយធ្វើឲ្យត្រីងៀតរបស់យើងនឹងមានអនាម័យល្អត្រីងៀតដែលនាងខ្ញុំធ្វើនៅពេលនេះគឺនាងខ្ញុំហាលថ្ងៃចំនួន2ថ្ងៃចាដោយសារថ្ងៃទី1ដែលនាងខ្ញុំលើកត្រីហាលហ្នឹងគឺអាកាសធាតុមិនសូវជាអំណោយផលទេគឺមេឃស្រទុំរហូតដូច្នេះទើបនាងខ្ញុំបន្តហាលនៅថ្ងៃទី2បន្តទៀតបើសិនជាថ្ងៃណាដែលមានអាកាសធាតុក្តៅខ្លាំងហ្នឹងគឺយើងហាលតែមួយថ្ងៃគឺត្រីរបស់យើងស្ងួតស្រពាប់ល្អមែនតើចាបងប្អូនមើលនេះជាត្រីងៀតដែលនាងខ្ញុំបានហាល2ថ្ងៃរួចមកហើយឃើញថាត្រីពណ៌ក្រហមល្អហើយស្ងួតស្រពាប់ល្មមចានេះខ្ញុំមិនហាលឲ្យក្រៀមជាងនឹងទេបើសិនជាហាលឲ្យក្រៀមជាងនឹងត្រីនឹងក្រៀមហើយញ៉ាំមិនសូវជាឆ្ងាញ់ទេនេះគឺជាចំណង់ចំណូលចិត្តរបស់នេះខ្ញុំបើសិនជាបងប្អូនចង់ឲ្យត្រីដែលក្រៀមខ្លាំងបងប្អូនអាចបន្តហាលឲ្យកាន់តែស្ងួតខ្លាំងជាងនឹងទៅទៀតដើម្បីរក្សាទុកត្រីងៀតឲ្យបានរាងយូរបន្តិចគឺនេះខ្ញុំរក្សាទុកនៅក្នុងទូទឹកកកចាចំណែកឯរូបរាងត្រីងៀតរបស់អ្នកខ្ញុំមិនសូវជាមានរូបរាងប៉ោងស្អាតដូចគេលក់នោះទេដោយសារប្រដាប់ហាលរបស់អ្នកខ្ញុំតូចដូច្នេះទៅអ្នកខ្ញុំចាក់វងបានតែប៉ុណ្ណឹងចាបើសិនជាបងប្អូនមានទីធ្លាធំឬក៏ប្រដាប់ហាលធំបងប្អូនអាចទាញសាច់ត្រីឲ្យធំទៅនៅពេលដែលត្រីស្ងួតគឺឃើញត្រីរាងប៉ោងល្អចាតែប៉ុណ្ណេះគឺយើងទទួលបានត្រីងៀតដែលមានអនាម័យល្អហើយសុវត្ថិភាពមិនប្រើប្រាស់សារធាតុគីមីដោយធ្វើដោយស្នាដៃរបស់យើងផ្ទាល់ដើម្បីគ្រួសាររបស់យើងនេះខ្ញុំសូមធានាថារូបមន្តនៃការប្រឡាក់ត្រីងៀតរបស់អ្នកខ្ញុំហ្នឹងគឺពិតជាមានរសជាតិឆ្ងាញ់មែនតើនេះគឺជារូបមន្តនៃការធ្វើត្រីងៀតដែលមានរសជាតិផ្អែមសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីដើមរហូតដល់ចប់អំពីវិធីនៃការធ្វើត្រីងៀតផ្អែមជាមួយអ្នកខ្ញុំនៅពេលនេះចំពោះបងប្អូនថ្មីដែលបានចូលមកវីដេអូរបស់អ្នកខ្ញុំហើយតែមិនទាន់បានធ្លាប់ចុច Subscribe នៅឡើយដូច្នេះសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់អ្នកខ្ញុំនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត